បាញ់ជាប់ជាប់នេះលោកអាលោកអាវ៉ាវអាអាជួបបានឬនេះជាអាលោកវេអញ្ចឹងឡាខែតហ្នឹងបាញ់ឡាខែតខែតអូស្អាតនៅក្រៅធំហ្នឹងសាប់ទូចលោកឲ្យដេកឃើញអាលោកបាយមកអាបាយតែបាយមួយបងបាទ2 5000ទេបងមកជុំមកមើលបាន5បងបាទបាយតែបាយតែបាយមួយបងបាន3ថ្ងៃទេបាយមួយទៅមួយទៅទៀតមកទៀតអូធំណាស់បាយមួយបាយពីរជួបក្រៅបងអញសបាយគេបាននៅចិត្តទេចាគេមកឲ្យនៅចិត្តទេហើយឲ្យនៅយើងនៅចិត្តរួមមកជន់នៅកំទូមិនមកគេមិនដែរដល់ក្នុងរត់កិច្ចចាំបាយមួយដល់ប្រមាណមួយហើយមិនហប់មែនតើហ្នឹងហើយ10 18បានបានបាទវារូបនៅខាងណាខាងណាដល់ដល់40អង្សាអូកុំខ្លាចតែអីមកតាតអត់វាមិនខ្លាចអីវាអត់ញុំហ្នឹងអាហ្នឹងដេកមែនមកវិញថាដេកអង្សាឯងហ្នឹងបានមកអូអូយហ្នឹងណាបានច្រើនដែរហ្នឹងគ្រាប់100 200ហ្នឹងបាញ់ដល់រាប់ម៉ឺនហ្នឹងបាយខែ10000ហ្នឹងចឹងហ្នឹងបងបងមកឃើញថាតាមសផលនៅតើចូលឆ្នាំដល់សានណាត់អត់ហាងទៀវអាណាចូលស៊ីចូលរៀបຕົកឯងរាប់រយຕົកអាណាចូលស៊ីចូលទៅគេដាក់ផ្លែឈើដាក់អូខេអូខេអូខេដាក់លេងនៅទៀតបងនេះអត់ទេគេចន់ផលកាន់ល្អមកមិនប្រាច់ចាត់ចាំនៅធ្វើអីគេកោជបទៀតហើយខ្ញុំកំពុងតែថតភាសារឿងស្អីមើលក្រៅធំមើលក្នុងសត្វអូអូយមើលឡើងដូចខ្លាញ់ទៅឡាញ់អីខ្ញុំជួយអាចអូធំមែនកូនធំនេះអាឆ្នាំណាឡានឌីសាញ់ទៅជ្រួចពីពេញទៅណោះអូខ្ញុំឡាយទូបរៃស្ទូទូកំឡាច់ងប់អស់ជិះនេះនេះមិនចាំទូដល់មិនឡើងចាំឲ្យកាត់ដៅដល់ងប់ទៅអស់មកឡាច់មកអស់ព្រោះសាច់ខ្លួនជ្រួចក្រអស់ណោះមិនឆ្លងទូឡានហ្នឹងមានសល់ទេមនុស្សមនុស្សមកឡាន8អ្នក10អ្នកមានសល់ទេអាឡាឌីឡានីសានមែនអើហ្នឹងហើយទៅលើវិញបែបការភ្លើងប៉ុណ្ណឹងហើយឡានរាប់ឯងមានបងរាប់ឬជា